បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នា Channel Server បាននាំព័ត៌មានថ្មីមួយទៀតហើយមកជូនដល់ប្រិយមិត្តទាំងអស់គ្នាបាទគឺលោកផៃវណ្ណៈដាក់មួយឃ្លាចុកឈាមពេលឃើញការប្រកាសបង្ក្រាបគ្រឿងញៀនត្រង់ទ្រៃធំបាទចង់ដឹងថាព័ត៌មានទាំងនេះគឺតាមដានទាំងអស់គ្នាប្រកាសបង្ក្រាបគ្រឿងញៀនដោយទៅតែភ្នាក់ពីដេកនេះជាប្រយោគសំណួរដើមដំបូងក្នុងសំណេរខ្លីមួយរបស់លោកផៃវណ្ណៈបង្ហោះលើគណនី អគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញដែលបានថ្លែងប្រាប់គេហទំព័រព័ត៌មានប្រេសញូអំពីការប្រកាសបញ្ចេញប្រតិបត្តិការត្រង់ត្រីធំបង្ក្រាបគ្រឿងញៀននៅតាមសន្តាគារផ្ទះសំណាក់និងក្លឹបកំសាន្តទូទាំងរាជធានីភ្នំពេញជាង1000ទីតាំងដែលធ្វើផ្ទុយពីកិច្ចសន្យាផងដែរ ក្រោយពីដំណឹងនេះត្រូវបានគេផ្សព្វផ្សាយរយៈពេលពីរថ្ងៃលោកផែនវណ្ណៈជាមន្ត្រីយោធាដែលសកម្មក្នុងការប្រើប្រាស់បណ្ដាញសង្គម Facebook លោកលាតត្រដាងបញ្ហាផ្សេងៗនៅក្នុងសង្គមនោះបានសរសេររៀបរាប់ពីព្រឹកនេះថាប្រកាសបង្ក្រាបគ្រឿងញៀនដោយទៅនឹងភ្នាក់ពីដេក ទោះបីជាខ្ញុំឈឺតែខ្ញុំចង់សើចពេលឃើញមន្ត្រីមានឈ្មោះចូលនិវត្តន៍ប្រកាសបង្ក្រាបគ្រឿងញៀនត្រង់ទ្រៃធំនេះហឹមចុះពីមុនមិនតាន់ដល់អាយុចូលនិវត្តន៍មិនដឹកក៏មិនប្រកាសបង្ក្រាបដល់តែដល់អាយុចូលនិវត្តន៍ទើបដឹកឃើញបើស្រែកឲ្យល្អចេះតែស្រែកទៅតែបើចង់ធ្វើគ្មានអ្វីពិបាកនោះទេ ចាប់តែមេខ្លងធំធំឲ្យអស់បាត់ទៅវាបាត់ឯងហើយបើចាប់តែអាចចកអាចែមមួយរយកញ្ចប់មិនបានមួយខាំផងទោះចាប់មួយរយឆ្នាំទៀតក៏មិនអស់ដែរសាររបស់លោកផៃវណ្ណៈបានទទួលការចាប់អារម្មណ៍ពីអ្នកប្រើប្រាស់បណ្ដាញសង្គមយ៉ាងច្រើនដោយបញ្ចេញមតិផ្សេងៗគ្នាថា ម្ដងនេះគាំទ្រសម្ដីលោកផៃវណ្ណៈនិងនិយាយដល់ចំណុចនេះខ្ញុំកាន់តែបារម្ភព្រោះគ្រឿងញៀនជាជ្រាបស្ទើរតែពេញសរសៃឈាមកូនខ្មែរទៅហើយធ្វើឲ្យកូនខ្មែរដែលជាទំពាំងស្នងឫស្សីខ្លាចជាទំពាំងស្អុយអស់បាត់ទៅហើយត្រឹមត្រូវណាស់លោកពូបញ្ហាគ្រឿងញៀនគឺប៉ះពាល់ទៅដល់សង្គមជាតិយើងខ្លាំងណាស់ ក៏មានការលក់ដូរអនាគតប្រទេសជាតិយើងនឹងយ៉ាប់ហើយលោកពូអើយតាំងពីនៅដំណែងអត់ប្រឹងធ្វើទេទៅដល់ចិត្តចូលនិវត្តន៍ដោយខ្លាំងណាស់អញ្ចឹងមើលទៅអត់ដឹងសោះតែមងថាតាមក្លឹបកន្សានខ្លះមានប្រើប្រាស់គ្រឿងញៀនហើយស្រួលអត់ដឹងថាគ្រឿងញៀនបំផ្លាញសង្គមយ៉ាងម៉េចទៀត បើកើតមានយូរហើយទើបចង់បង្ក្រាបសុំសើបមួយទៅចោះចង់ឲ្យមានមន្ត្រីរាជការដោយលោកបងផែងវណ្ណៈឲ្យច្រើនចង់សួរទៅអស់លោកដែលបានចាប់គ្រឿងញៀនអស់នោះថាពេលណាទើបម្ដាយឪពុកឈប់ពិបាកវេទនាព្រោះកូនញៀនឆ្នាំទៀតដែលឃើញតែផ្នែកពួកគាត់អត់ប្រយ័ត្នបាបការពារលើកូនចៅពួកអស់លោកតែម្ដងទៅ គួរបញ្ជាក់ដែរថានាយឧត្តមសេនីយ៍ជួនសវណ្ណទើបតែប្រកាសពីវិធានការដាច់ណាត់និងចំណាត់ការដ៏មឹងម៉ាត់មានប្រសិទ្ធភាពមិនមែនជាការបង្អើឬគំរាមគឺជាប្រតិបត្តិការត្រង់ត្រីធំរបស់ស្នងការដ្ឋាននគរបាលជាតិរាជធានីភ្នំពេញលើការចោះបង្ក្រាបបទល្មើសគ្រឿងញៀនដែលបំពានទៅច្បាប់ទៅតាម ទីតាំងសេវាកំសាន្តសុខាគារផ្ទះសំណាក់ក្លឹបកំសាន្តនិងកន្លែងសប្បាយនានានៅទូទាំងរាជធានីភ្នំពេញដែលមានរហូតដល់ជាង1000ទីតាំងក្នុងករណីម្ចាស់ទីតាំងអាជីវកម្មទាំងឡាយ
ban lui phđo ti tang samrap chuing do chai chai nang pra pra krueng nien phok dae ni adam sanai snong ka ban banchea yang khlang khlang tha pratibat ka trong trey thom robos snong ka rathan nako ba rithini phnom penh dae chea piseh dae chea senathika robos kana banchea ka aek kphiep rithini phnom penh lue ka bongkrap bot lmeuh krueng nien ទឹកជាយុទ្ធនាការដកក្រៅកកុកយ៉ាងដាច់ខាតតបតាមបទបញ្ជារបស់ប្រមុខនៃរាជរដ្ឋាភិបាលរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងអគ្គស្នងការនគរបាលជាតិនិងជាការអនុវត្តវិធានការច្បាប់ដែលបានដាក់ចេញទៅលើការបង្ក្រាបបទល្មើសមួយនេះនេះឥដាមសិនីបានបញ្ជាក់យ៉ាងដូចនេះថានេះជាវិធានការដាច់ខាតរបស់ខ្ញុំផ្ទាល់ក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹងគ្រឿងញៀនក្នុងយុទ្ធនាការដកដៅកកុកមួយនេះមិនមែនជាការគំរាមឬបង្អើរតែវាគ
ានមុខសាលារាជធានីភ្នំពេញផងដែរសូមបញ្ជាក់ដែរថាតាមរបាយការណ៍របស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញកើតត្រឹមវេលាថ្ងៃទី4ខែកញ្ញាឆ្នាំ1000ឆ្នាំ2018នេះទីតាំងអាជីវកម្មកំសាន្តទាំង1168កន្លែងនៅទូទាំងរាជធានីភ្នំពេញដែលជាទីតាំងសេវាកំសាន្តសន្តាគារផ្ទះសំណាក់និងកន្លែងសប្បាយផ្សេងៗទៀតបានធ្វើកិច្ចសន្យាចំនួន165ទីតាំងរួចហើយឈានទៅដល់ការបញ្ចប់បញ្ឈប់ឲ្យគ្រប់ចំនួនត្រឹមថ្ងៃទី7ខែកញ្ញាឆ្នាំ2018ខាងមុខនេះរបាយការណ៍បានបង្ហាញថាបានបង្ហាញទីតាំងសេវាកំសាន្តសន្តាគារផ្ទះសំណាក់និងកន្លែងសប្បាយផ្សេងៗចំនួនសរុបគឺ1168ទីតាំងក្នុងនោះទីតាំងសេវាកំសាន្តនិងកន្លែងសប្បាយផ្សេងៗសរុបជាង664ទីតាំងសន្តាគារមានចំនួន78ទីតាំងផ្ទះសំណាក់មានចំនួន278ទីតាំងខុនដូខ្ពស់ខ្ពស់ចំនួន48ទីតាំងយោងតាមកិច្ចសន្យាម្ចាស់ទីតាំងសេវាកំសាន្តនានាបានធ្វើឡើងនៅចំពោះមុខសាលារាជធានីភ្នំពេញនោះបានបញ្ជាក់ថា1មិនអនុញ្ញាតឲ្យមានការផលិតជួញដូរចែកចាយនិងប្រើប្រាស់គ្រឿងញៀនក្នុងទីតាំងអាជីវកម្មរបស់ខ្លួនទី2ត្រូវចូលរួមសហការជាមួយអាជ្ញាធរមានសមត្ថកិច្ចនិងរាយការណ៍ជាបន្ទាន់ក្នុងករណីសង្ស័យមានការផលិតជួញដូរនិងចែកចាយនិងប្រើប្រាស់គ្រឿងញៀនក្នុងទីតាំងអាជីវកម្មរបស់ខ្លួនទី3អនុវត្តតាមកិច្ចសន្យាដែលបានសន្យាជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចពេលសុំបើកអាជីវកម្មរបស់ខ្លួនក្នុងករណីពួកគេមិនអនុវត្តតាមកិច្ចសន្យាខាងលើនេះទុកចិត្តឲ្យសមត្ថកិច្ចគ្រប់ជាន់ថ្នាក់បិទអាជីវកម្មទាំងស្រុងនិងទទួលខុសត្រូវចំពោះមុខច្បាប់ស្ដីពីបទល្មើសគ្រឿងញៀននាយឧត្តមសេនីយ៍ជួនសវណ្ណបានកាន់តំណែងជាស្នងការអស់រយៈពេលប្រមាណជា6ឆ្នាំមុនចូលនិវត្តន៍រូបនេះក៏បានប្រកាសដាស់ផងដែរថានៅពេលនេះកិច្ចសន្យារបស់អស់លោកត្រូវបានផ្សព្វផ្សាយជាសាធារណៈដូច្នេះចាប់ពីម៉ោងនេះតទៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនឹងចាប់ផ្ដើមប្រតិបត្តិការស្រាវជ្រាវរកបន្ទឹងចោះបង្ក្រាបប្រសិនបើទីតាំងអាជីវកម្មទាំងឡាយណានៅបន្តផ្ដល់កន្លែងឲ្យមានការជួញដូរចែកចាយនិងប្រើប្រាស់គ្រឿងញៀនហើយជាវិធានការដ៏មើលម៉ាត់បំផុតអនុវត្តគ្មានការលើកលែងគ្មានការយោគយល់ចំពោះបទល្មើសបំពានច្បាប់មួយនេះសម្រាប់បទល្មើសគ្រឿងញៀនស្នងការដ្ឋាននគរបាលរូបនេះក៏បានបញ្ជាក់ពីប្រតិបត្តិការបង្ក្រាបបទល្មើសគ្រឿងញៀនជាបន្តបន្ទាប់ទូទាំង12ខណ្ឌក្នុងរាជធានីភ្នំពេញជាក់ស្ដែងចាប់ពីដើមខែមករារហូតដល់ដើមខែកញ្ញាឆ្នាំ2018នេះកម្លាំងស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានបង្ក្រាបជនល្មើសគ្រឿងញៀនខុសច្បាប់ជ
ចំនួនមកពាន់ពីរយហាសិបករណីខាត់បានជនល្មើសពីពាន់បីរយចិត្តសិបពីរនាក់ក្នុងនោះករណីជួញដូរគ្រឿងញៀនមានប្រាំមួយរយដប់ករណីខាត់ខ្លួនបានមួយពាន់មួយរយចិត្តសិបប្រាំនាក់និងប្រើប្រាស់គ្រឿងញៀនប្រាំមួយរយសែសិបករណីនិងខាត់ខ្លួនបានមួយពាន់មួយរយកៅសិបប្រាំពីរនាក់ផងដែរ ព្រះមហាក្សត្របានគួររំលឹកដែរថាខែទី31ខែសីហាឆ្នាំ2018កន្លងទៅសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានទូថ្វាយព្រះមហាក្សត្រស្នើសុំដាក់នាយកបាទនាយកនគរបាលជាន់ខ្ពស់ចំនួន10រូបឲ្យចូលនិវត្តន៍ដែលក្នុងនោះក៏មានឧត្តមសេនីយ៍ជួនសវណ្ណផងដែរ បាទចំពោះអត្តបទនេះគឺជាអត្តបទមួយដែលផ្លែគឺលោកផៃវណ្ណៈបានរិះគន់ទៅដល់មន្ត្រីដែលទៅតែប្រកាសថាចុះបង្ក្រាបបទល្មើសគ្រឿងញៀនទ្រង់ទ្រាយធំនិងមិនមានការលើកលែងយុកយល់គ្នានោះទេបាទចំពោះអត្តបទនេះឆ្នាំសេវ័តក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិមត្តទាំងអស់នៅតាម បណ្ដាសង្គមYouTube ទាំងអស់គ្នាដែលតែងតែតាមដានលើ Channel Server ទាំងអស់គ្នាផងដែរបាទសូមអរគុណសូមជម្រាបលា